អរគ្នាអញ្ចឹងថ្ងៃនេះគឺខ្ញុំមកសរុបនេះក្នុងការអានព្រះត្រៃបិដករបស់ខ្ញុំចាប់ពីខែ12ណាខែ12 2024ថ្ងៃទី7រហូតមកដល់ថ្ងៃនេះគឺអឺជា2025ខែ4ថ្ងៃទី17ខ្ញុំអានបាន4 5 6 7 7ក្បាលអានបាន7ក្បាលហ្នឹងហើយនឹងបើថាបងប្អូនឬក៏ប្រកាណាគុំចាស់មានពេលតនេគឺប្រកាណាគុំចាស់អានបេដកនេះគឺជាបត្រៃបេដកអញ្ចឹងគឺខ្ញុំកណាអត់បានសល់មួយក្បាលអានបានមួយក្បាលទៀតទាំងអស់វា8ក្បាលតែនឹងភាគ35ដោយសារតែបេដករបស់ខ្ញុំណាខ្ញុំបាទនឹងគឺអត់មានទៅតាមដាប់ទេអញ្ចឹងគឺខ្ញុំណាខ្ញុំបាទអត់បានអានទៅតាមដាប់ទេអញ្ចឹងអានទៅតាមពេលណាដែលមានក៏អានទៅតាមដាប់អញ្ចឹងទៅហើយខ្ញុំនឹងតាំងចិត្តថាខ្ញុំអាននឹងឲ្យវាចប់បដ ாய் ក្នុងមួយជីវិតនឹងគឺធ្វើម៉េចឲ្យបានចប់ឲ្យបានចប់បត្រៃបដកមកចប់110ភាគអញ្ចឹងគឺចប់ពេលនេះហើយគឺខ្ញុំលែងមានបត្រៃបដកអានហើយគឺខ្ញុំអាននៅក្នុង app 5000ឆ្នាំនៅក្នុងកម្មវិធីគេ5000ឆ្នាំដនយំអានប៉ុន្តែអាននៅក្នុងទូរស័ព្ទគឺរៀងពិបាកភ្នែកបន្តិចពិបាកភ្នែកវាយើងមើលទៅឆាប់ឈឺអត់ដូចយើងអានសភៅទេពេលខ្លះខ្ញុំអានបត្រៃបដកដល់ពេលជាថ្លាពេលខ្លះនឹកឃើញថាខ្លួនឯងជាក្រពស់អញ្ចឹងគឺអានបត្រៃបដកអត់បានច្រើនទេឆ្លៀតពេលធ្វើការងារហើយនៅក្នុងការអាននេះផងខ្ញុំនឹងគឺថ្ងៃសម្រាប់ថ្ងៃដេកអស់របស់ខ្ញុំហើយដែលខ្ញុំអានបាន7ក្បាល8ក្បាលនេះគឺខ្ញុំអាននៅពេលតនីសម្រាប់ពីម៉ោងការងារហើយការងាររបស់ខ្ញុំធ្វើ2វេនទៀតខ្ញុំធ្វើ2វេនហើយខ្ញុំនៅតែអានបត្រៃបដកបានរហូតដល់ប៉ុន្តែគឺខ្ញុំអានបាន8ក្បាលហើយមួយក្បាលគឺមិននេះទេមិនស្ដើងទេបងប្អូនអានេះសេ3ហើយបើថាខ្ញុំនៅលោកវិញគឺខ្ញុំអានតែមួយក្បាលប៉ុណ្ណឹងគឺខ្ញុំអានតែ2ថ្ងៃទេគឺដឹងតែចប់ហើយអាន2ថ្ងៃទេ2ថ្ងៃហ្នឹងគឺចាប់ពីម៉ោង7អីចឹងទៅម៉ោង7រហូតទៅដល់ម៉ោង10យប់អីចឹងទៅដែលធ្លាប់អានណាម៉ោង10យប់ម៉ោងខ្លះដល់ម៉ោង10ទៀតអ្នកដែលបានអានឬក៏ប្រកាន់ណាគុំចាត់ដែលតនីគឺទុកពេលវេលាអានបត្រៃបដកកុំឲ្យខ្ញុំកុំឲ្យសោកស្ដាយណាការដែលខ្ញុំនៅលោកគឺរៀនផងអីផងខ្ញុំអានកទងនិយាយទៅកទង14រហូតទៅដល់20កទង20ដល់20ដល់30 34 30ហ្នឹងហើយ34អញ្ចឹងទៅក៏អត់មានពេលវេលាដើម្បីអានទៀតសឹកមកក៏រវល់ការងារអញ្ចឹងទៅក៏ដែលបានអានដែរអានតែសភៅអីផ្សេងៗដល់ពេលនេះទៅខ្ញុំគិតឃើញថាបត្រៃបដកដែលខ្ញុំមានហើយដែលមានហើយហ្នឹងគឺគួរតែអានឲ្យចប់គួរតែអានឲ្យចប់មួយជីវិតហ្នឹងគឺធ្វើម៉េចឲ្យអានព្រះពុទ្ធដីកាហ្នឹងឲ្យបានចប់ហើយខ្ញុំនឹកឃើញថាចេះបងប្អូនបត្រៃបដកនេះថាហេតុអីបានខ្ញុំមានបត្រៃបដកនេះហើយខ្ញុំនិយាយរឿងរ៉ាវដែលខ្ញុំមានបត្រៃបដកនេះគឺដោយសារតែខ្ញុំប្រឡងជាពុទ្ធកៈជាពុទ្ធកៈទៅគ្រូខ្ញុំហ្នឹងគ្រូសៃវ៉េតគ្រូសៃវ៉េតហ្នឹងគាត់ថាបើសិនតែកូនសិស្សណាប្រឡងជាពុទ្ធកៈគ្រូមានរង្វាន់ឲ្យហើយកូនសិស្សទាំងអស់គេចង់បានគេយកលុយយកអីណាគេបើគេប្រឡងចប់ហើយគេយកលុយប្រហែលជាគ្រូប្រគេនដូចប្រហែលដូច50ដុល្លារនេះកាលនោះភ្លេចបាត់ហើយដឹងតែកូនសិស្សគេយកលុយទៅខ្ញុំ បិដកនេះគឺមានញោមឧបាសិកាម្នាក់គាត់ជូនលោកគ្រូលោកគ្រូខ្ញុំឥឡូវគាត់សឹកហើយសឹកសឹកហើយក៏ខ្ញុំឃើញថាព្រះត្រៃបិដកលោកមានខ្ញុំអត់យកលុយទេខ្ញុំសុំព្រះត្រៃបិដកលោកគ្រូនឹងសុំថាលោកគ្រូអឺកាលនោះខ្ញុំនៅលោកខ្ញុំប្រាប់ថាអឺកណាគ្រូប្រគេនបិដកកណាមកទៅគាត់ប្រគេនមកចប់គាត់តែមកចប់តែដោយសារតែនៅក្នុងអ្នករៀបឧបាសិកាដែលជូនលោកមកគឺរៀបអត់ត្រូវអត់ត្រូវនេះទេគឺមានការខ្វះខាតខ្វះភាកកទងអឺ30កទង30រហូតដល់42ឃើញទេគឺរហូតដល់42អានេះគឺ43តែម្ដងអញ្ចឹងគឺក៏អត់បានចប់ដែរគ្រូក៏បានឲ្យគាត់ដែរតែក៏គាត់អត់បាននេះទេដល់ពេលក៏បានទន់ទិញឲ្យខ្ញុំទេតែក៏គាត់សឹកហើយគាត់សឹកហើយក៏ប៉ុណ្ណឹងក៏អរគុណលោកដែរព្រោះលោកប្រគេនលោកប្រគេនជាចំណងដៃលោកគ្រូហើយបរិญបល័យវិន័យហើយប្រគេនបត្រៃបដកនឹងទៀតអញ្ចឹងខ្ញុំចង់និយាយរឿងហេតុអីបានបត្រៃបដកនេះខ្ញុំមិនមែនទិញខ្លួនឯងទេមិនទិញទេសភពផ្សេងៗមកខ្ញុំទិញតែបត្រៃបដកហ្នឹងគឺលោកគ្រូប្រគេនទេដោយសារតែជាចំណងដៃនៃការប្រឡងចូលពុទ្ធកអនុវិទ្យាល័យរាជបូរអញ្ចឹងបានខ្ញុំបានបត្រៃបដកនឹងរហូតមកដល់ពេលខ្ញុំសឹកមកគឺខ្ញុំអត់បានគាត់ចោលទេបើព្រោះអន្ទឹតខ្លះគឺគេគាត់ចោលគេនិយាយទៅថាគេសឹកហើយគឺគេគាត់ចោលហ្មងសភោទាំងប្រហែលគឺគេមិនដែលយកមកដាក់ផ្ទះទេគេថាធ្ងន់គេអីហ្នឹងគេគិតមិនទេមិនដឹងដែរតែបើស្រាប់ខ្ញុំវិញគឺអត់ទេខ្ញុំយកបតែបដកសភោខ្ញុំទាំងប្រហែលគឺនៅទាំងអស់នៅក្នុងផ្ទះទាំងអស់មានប្រហែល5 6 7កេះខ្ញុំអត់ទាន់មានទូទិញដាក់ទេចាំមើលពេលណាដែលខ្ញុំមានលុយគឺខ្ញុំទិញទូដាក់មានផ្ទះគឺខ្ញុំយកដាក់ទូធ្វើបន្ទប់មួយសម្រាប់ទុកចូលអានបណ្ដាល័យសភោស្នាប់សិក្សាខ្លួនឯងហើយសូមប្រគេនបទដល់ព្រះករុណាគុណម្ចាស់ផងការអានព្រះត្រៃបិដកហើយការអានព្រះត្រៃបិដកកន្លែងណាដែលខ្ញុំជាថ្លាគឺខ្ញុំចែករំលែកនៅក្នុង YouTube ខ្ញុំលិនភោរតនាឧត្តមហើយក៏បុណ្យកុសលដែលខ្ញុំការអានសិក្សានៅពធនេះសូមប្រគេនដល់ព្រះករុណាគុណម្ចាស់ដល់ឧបាសកឧបាសិកាបងប្អូនប្រុសស្រីទាំងអស់ឲ្យបានបុណ្យស្មើនឹងខ្ញុំកាន់ដែរសូមអនុមោទនា។